កន្លែងនេះហើយដែលអ៊ំនិងម៉ាក់យាយងើបពីប្រដិមស្រាងតម្រង់ជួរចាប់លេខជាមួយគេឯងដើម្បីចាំយកខ្ញុំទៅក្នុងបើខ្ញុំចាំមិនភ្លេចទេនេះជាកន្លែងដែលអ៊ំនិងម៉ាក់យាយគាត់ចេញចូលទិញម្ហូបឲ្យខ្ញុំញ៉ាំពេលដែលខ្ញុំសម្រាកនៅទីនេះកន្លែងនេះហើយដែលព្រមជួយសង្គ្រោះជីវិតរបស់ខ្ញុំនិងអនុគ្រោះទទួលព្យាបាលខ្ញុំរហូតដល់ហួសអាយុព្យាបាលនេះហើយគឺជាកន្លែងដែលផ្ដល់ជីវិតទី2ឲ្យខ្ញុំបន្ទាប់ពីប៉ាម៉ាក់របស់ខ្ញុំបានផ្ដល់ជីវិតឲ្យខ្ញុំរស់នៅលើផែនដីនេះបើគ្មានកន្លែងនេះទេប្រហែលអ្នកទាំងអស់គ្នាមិនបានឃើញខ្ញុំកំពុងតែឈរនៅទីនេះនៅចំពោះមុខអ្នកទាំងអស់គ្នាដូចនៅពេលនេះនោះទេខ្ញុំជាក្មេងម្នាក់ដែលឈឺតាំងពីក្មេងអាយុ7ឆ្នាំរហូតដល់អាយុ1ដែលកន្លែងនេះលែងទទួលព្យាបាលហើយជំងឺខ្ញុំគឺជំងឺស្លាក់ដៃជើងប៉ុន្តែហេតុតែចង់ឲ្យកូនក្មួយចៅរស់និងមានសុខភាពល្អដូចក្មេងដទៃគ្រួសាររបស់ខ្ញុំក៏បានសូមអនុញ្ញាតអនុគ្រោះពីមន្ទីរពេទ្យឲ្យព្រមទទួលព្យាបាលខ្ញុំបន្តទៀតទោះបីជាលើសអាយុបន្តិចមែនដោយសារតែជំងឺខ្ញុំគឺមានតែពឹងពាក់នៅទីនេះទេទើបអាចជួយខ្ញុំបានព្រោះគ្រួសាររបស់ខ្ញុំអស់លទ្ធភាពមើលថែខ្ញុំហើយខ្ញុំចាំបានថាពេលមកព្យាបាលឬបើកថ្នាំម្ដងពេលទៅវិញខ្ញុំកាន់ថ្នាំដែលពេទ្យបាក់ឲ្យនឹងទាំងថងច្រើនខ្លាំងមែនតើខ្ញុំមានប្រវត្តិជូរចត់ច្រើនខ្លាំងមែនតើជាមួយនៅមន្ទីរពេទ្យគុណធបុប្ផាបើសរសេរជាសិភៅវិញមិនដឹងប្រមាណលានទំព័រនោះទេបានសរសេរអស់ជាមួយនឹងអនុស្សាវរីយ៍ដ៏កំសត់កំរតស៊ូចង់រស់នៅដូចគេដូចឯងដូចក្មេងដទៃជាមួយនឹងកន្លែងមួយនេះតាំងពីអាយុ7ឆ្នាំរហូតដល់អាយុជាង10ឆ្នាំមានតែអ្នកជួបរឿងរ៉ាវដូចខ្ញុំទើបដឹងថាកន្លែងនេះជាកន្លែងដ៏មានតម្លៃនិងមានគុណធំកម្រិតណានៅពេលដែលជីវិតរបស់យើងចិត្តធ្លាក់ដល់មាត់មច្ចរាជជាការតបស្នងសងគុណកន្លែងនេះក៏ដូចជាចង់ឃើញកុមារកម្ពុជាដទៃអាចមានជីវិតរស់នៅដូចខ្ញុំសពថ្ងៃនេះជារៀងរាល់ឆ្នាំខ្ញុំតែងតែបរិច្ចាគថវិកាខ្លួនឯងផ្ទាល់ដើម្បីចូលរួមជាមួយមូលនិធិជួយដល់មន្ទីរពេទ្យគុណធបុប្ផាដែលជាកន្លែងមួយបានផ្ដល់ជីវិតទី2មកឲ្យខ្ញុំទោះតិចក្តីច្រើនក្តីដើម្បីជួយសង្គ្រោះកុមារកម្ពុជាក៏ដូចជាជួយដល់ក្រុមគ្រួសារមួយចំនួនដែលពួកគាត់គ្មានលទ្ធភាពព្យាបាលកូនដែលត្រូវចំណាយច្រើនដូចខ្ញុំកាលពីក្មេងមានតែកន្លែងនេះទេដែលអាចផ្ដល់ក្តីសង្ឃឹមឲ្យពួកគាត់ដោយសារតែក្នុងការព្យាបាលគឺមិនបានបែងចែកវណ្ណៈមានឬក្រនោះទេគឺមន្ទីរពេទ្យគុណធបុប្ផាជួយសង្គ្រោះទាំងអស់ដូច្នេះខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងចូលរួមម្នាក់បន្តិចដើម្បីជួយសង្គ្រោះជីវិតកុមារនៅកម្ពុជាតាមរយៈមូលនិធិ10000រៀល10000នាក់របស់មូលនិធិគុណធបុប្ផាឆ្នាំ2025ដើម្បីផ្ដល់ជាក្តីសង្ឃឹមនិងជួយសង្គ្រោះជីវិតកុមារនៅកម្ពុជា